និយាយត្រឹមអក្សរសាស្ត្រដូចទសវត្ស40ឆ្នាំ1942-43ដែលក្រោមអាណានិគមរបស់បារាំងដែលបារាំងមានបំណងចង់បំបាត់អក្សរសាស្ត្រជាតិយើងពេលនោះអស់លោកមានដឹងទេអាចារ្យហែមជាវអ្នកប្រាជ្ញពុទ្ធសាសនាជាពិសេសព្រះសង្ឃខ្មែរយើងលោកបានលះបង់ឈាមស្រស់សាច់ស្រស់តស៊ូការពារនៅអក្សរសាស្ត្រជាតិមិនឲ្យបារាំងលុបបំបាត់កម្មវិធីសិក្សាភាសាជាតិបានទេហ្នឹងហើយអញ្ចឹងភាសាជាតិដែលមានដល់សពថ្ងៃនេះដែលយើងតែងឮថាសង្គ្រាមឆាប់គឺសង្គ្រាមលោកសង្ឃនេះឯងដែលតស៊ូបដូរផ្ដាច់ដើម្បីពុទ្ធបរិហេតជាតិនិងពុទ្ធសាសនារឿងខ្លះទាល់តែបាត់ទៅបានយើងស្ដាយមែនទេអស់លោកប្រកាសណាលោកម្ចាស់លោកគ្រូអ្នកគ្រូឃើញយើងឃើញហើយនៅពេលដែលប្រទេសជាតិខាងយើងបញ្ចូលស្អីមួយឲ្យទៅជារបស់បេតិកភណ្ឌពិភពលោកហើយទាំងរបស់នោះវាជារបស់យើងជារបស់ខ្មែរយើងយើងមានចិត្តសោកស្ដាយហើយឃើញបញ្ចេញអារម្មណ៍ក្តៅក្រហាយសោកស្ដាយហើយក្តៅក្រហាយប៉ិនមុននឹងបាត់នឹងសួរខ្លួនឯងថាតើយើងម្នាក់ហ្នឹងមានយកចិត្តទុកដាក់ថែរក្សាការពាររបស់អស់ទាំងនឹងទេហ្នឹងហើយនេះជាសំណួរឲ្យយើងគិតថាតើទាំងវប្បធម៌ទាំងទឹកដីទាំងវប្បធម៌ប្រពៃណីទំនៀមទម្លាប់ដែលដូនតារបស់យើងបានបន្សល់ទុកឲ្យនេះតើយើងមានការការពារថារសាឲ្យអស់ពីចិត្តពីថ្លើមទេហ្នឹងហើយតើក្នុងខ្លួនយើងនេះក្នុងចិត្តក្នុងបេះដូងយើងនេះមានជាតិនិយមទេហ្នឹងហើយស្រុកគេញាតិញោមគេប្រដប់កូនគេឲ្យស្រឡាញ់ជាតិក្នុងមួយថ្ងៃយ៉ាងហោចណាស់ក៏មានពេល5ទៅ10នាទីឲ្យគិតពីជាតិអាមិចដែលហៅថាជាតិនិយមគឺអ្វីគឺទៅតែមានការកំណត់ជាអត្តសញ្ញាណដូចជាប្រាងភាសាភាសាអក្សរសាស្ត្រវប្បធម៌ទំនៀមទម្លាប់ប្រពៃណីទាំងអស់ជាតិសាសន៍មួយនេះប្រទេសមួយនេះមានតែមួយទេលើពិភពលោកលើផែនទីស្រុកខ្មែរឬក៏ផែនទីពិភពលោកគឺមានតែមួយហើយអស់លោកលោកគ្រូអ្នកគ្រូសាសានុសិស្សប្រសង់តែងតែនិយាយថាវប្បធម៌រលំអីទៀតជាតិរលាយវប្បធម៌ពណ្ណរាយជាតិកាន់កាន់ហ្នឹងអរិយធម៌វាមានមេធៀងបងលោកគ្រូអ្នកគ្រូដឹងហើយអរិយធម៌មានមេធៀងមានវប្បធម៌មានទំនៀមទម្លាប់អញ្ចឹងវប្បធម៌និងទំនៀមទម្លាប់ប្រពៃណីនេះវាជាមេធៀងនៃអរិយធម៌ខ្មែរអញ្ចឹងអរិយធម៌ខ្មែរនេះគឺមានអាយុកាលមកយូរហើយមានអាយុកាលមកយូរហើយអញ្ចឹងដើម្បីឲ្យ
ជាតិយើងកុំកើងរីកចម្រើនទៅបានតរតែយើងនាំគ្នារក្សានៅអត្តសញ្ញាណជាតិរបស់យើងហើយបដោះឲ្យកូនកូនស្រឡាញ់ពីព្រោះការស្រឡាញ់នេះវានាំឲ្យយើងមានចិត្តចង់រក្សាការពារចង់ថែរក្សាលោកគ្រូអ្នកគ្រូត្រូវតែហ៊ាននិយាយការពិតឲ្យសាសាបានដឹងពីប្រវត្តិសាស្ត្ររបស់ខ្មែរយើងអំពីវប្បធម៌ទំនៀមទម្លាប់ប្រពៃណីដូនតាខ្មែរយើងពីព្រោះអ្វីអ្វីដែលយើងបានឃើញនិងបានរក្សាដល់សពថ្ងៃនេះដូនតាយើងពលីជីវិតលះបង់ធៀមស្រស់សាច់ស្រស់ដើម្បីពុព្ភហេតុជាតិនិងពុព្ភហេតុសាសនានឹងសម្បើមណាស់អាត្មាមិននិយាយដល់1000ឆ្នាំអីមុនទេនិយាយត្រឹមអក្សរសាស្ត្រដោយទស្សវត្ស40ឆ្នាំ1942 43នៅក្រោមអាណានិគមរបស់បារាំងដែលបារាំងមានបំណងចង់បំបាត់អក្សរសាស្ត្រជាតិយើងពេលនោះអស់លោកមានដឹងទេអាចារ្យហែមជាវអ្នកប្រាជ្ញពុទ្ធសាសនាជាពិសេសព្រះសង្ឃខ្មែរយើងលោកបានលះបង់ឈាមស្រស់សាច់ស្រស់តស៊ូការពារនៅអក្សរសាស្ត្រជាតិមិនឲ្យបារាំងលុបបំបាត់កម្មវិធីសិក្សាភាសាជាតិបានទេហ្នឹងហើយចឹងភាសាជាតិដែលមានដល់សប្តាហ៍ថ្ងៃនេះដែលយើងតែងឮថាសង្គ្រាមឆាប់គឺសង្គ្រាមលោកសង្ឃនេះឯងដែលតស៊ូបដូរផ្ដាច់ដើម្បីពុទ្ធសាសនានិងពុទ្ធសាសនាចឹងទាំងប្រសង់ទាំងប្រជាពលរដ្ឋកុហកទាំងយុវជនកន្លងមកគឺតែងតែលះបង់ជីវិតដើម្បីជាតិនិងពុទ្ធសាសនាចែកទេសូមឲ្យស្មារតីជាតិនិយមនេះបានកើតមានចំពោះមន្ត្រីរាជការប្រសង់លោកគ្រូអ្នកគ្រូហើយជាពិសេសគឺកូនកូនបន្តវេនគេថាធ្វើម៉េចប្រឹងប្រែងរក្សាការពីឲ្យបានទាំងអស់គ្នាឲ្យសមនឹងយើងសូត្រថាវប្បធម៌រលំជាតិរលាយវប្បធម៌ពណ្ណរាជាតិកាន់កាន់ឃើញណាអរិយធម៌រលំជាតិរលាយអរិយធម៌ពណ្ណរាជាតិកាន់កាន់អសោសាសរលំជាតិរលាយអសោសាសពណ្ណរាជាតិកាន់កាន់